សួស្តីបងប្អូនថ្នាក់ទី7ទាំងអស់គ្នាវល់មកជួបគ្នាសារជាថ្មីក្នុងសប្តាហ៍នេះគឺអ្នកគ្រូរៀនតាក់តងតទៅនឹងជំពូកទី4និយាយអំពីសម្ពីត ហើយមេរៀនទី1គឺសំពីតនៃអង្គធាតុរឹងការពិ사បដាមុនគឺយើងបានរៀនមេរៀនសំពីតនៃអង្គធាតុរឹងរួចហើយប៉ុន្តែយើងរៀនចំណុចលេខ1អញ្ចឹងសព្ដាដែលអ្នកគ្រូលើកយកមកបង្រៀនបងប្អូននៅក្នុងសព្ដាហ្នឹងគឺចំណុចលេខ2និងចំណុចលេខ3ដែលចំណុចលេខ2នោះគឺនិយាយអំពីការបញ្ជូនសំពីតនៃអង្គធាតុរឹងហើយចំណុចលេខ3គឺអនុវត្តសំពីតនៃអង្គធាតុរឹងអញ្ចឹងយើងមកមើលទាំងអស់គ្នាថាតើបន្ទាប់ពីយើងបញ្ចប់ចំណុច2ហ្នឹងតើបងប្អូនចេះបានអ្វីខ្លះ ជាវត្ថុបំណងនៃមេរៀនរបស់យើងគឺចង់ឲ្យបងប្អូនចេះទៅលើពីចំណុចទី1គឺពេញយល់បានពីការបញ្ជូនសម្ពីតនៃអង្គធាតុរឹងថាតើអង្គធាតុរឹងគឺវាបញ្ជូនសម្ពីតយ៉ាងដូចម្ដេចខ្លះ ចំណុចទី2គឺអនុវត្តសម្ពីតនៃអង្គធាតុរឹងក្នុងជីវភាពរស់នៅប្រចាំថ្ងៃចាំពេលដែលយើងរៀនហើយគឺយើងចេះយកវាទៅដោះស្រាយបញ្ហាដែលយើងជួបនៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃដោយប្រើប្រាស់វិធីសាស្ត្រឆ្លាតវៃពីរចំណេះដឹងដែលរៀនអំពីសម្ពីតនៃអង្គធាតុរឹងហ្នឹងអូខេអញ្ចឹងមុននឹងចូលទៅដល់មេរៀនថ្មីដែលយើងរៀននៅក្នុងសប្តាហ៍ហ្នឹងអ្នកគ្រូនឹងរំលឹកប្អូនបន្តិចបន្តួចពីមេរៀនដែលបានរៀនកាលពីទឹកមុន ចារំសំណួររំលឹកដែរអ្នកគ្រូសួរបងប្អូនទាំងអស់គ្នាហ្នឹងគឺសួរថាដោយមាដិចដែលហៅថាសម្ពីតចាអញ្ចឹងសម្ពីតគឺជាផលធីបរវាងកម្លាំងសង្កត់និងផ្ទៃរងកម្លាំងសង្កត់ខេអញ្ចឹងផលធីបមានន័យថាផលចែកអញ្ចឹងយើងអាចសរសេរថា P = F ចែកឲ្យ A អញ្ចឹង P = F ចែក A ផលធីបរវាងកម្លាំងសង្កត់ នឹងផ្ទៃរងកំឡាំងសង្កត់ចឹងភីសម្ពីតដល់ពេលអេសកំឡាំងសង្កត់ដល់ពេលអេហ្នឹងគឺផ្ទៃរងកំឡាំងសង្កត់ចាហ្នឹងអ្នកគ្រូរំលឹកតែប៉ុណ្្នឹងទេហ្នឹងយើងចូលមកដល់ខ្លឹមផ្សារដែលយើងនឹងរៀននៅក្នុងសព្ទាហ្នឹងតែម្ដងគឺចំណុចលេខ2ការបញ្ជូនសម្ពីតតាមអង្គធិធរឹងអូខេយើងដឹងហើយអង្គធិធរឹងគឺវាមានសម្ពីតកាលណាវាមានកំឡាំងសង្កត់ហើយមានផ្ទៃរងកំឡាំងសង្កត់គឺវាបង្កើតឲ្យមានសម្ពីតហីអញ្ចឹងសំណួរសួរថាតើ អង្គធិត្រឹងបញ្ជូនសម្ពីតយ៉ាងដោយម្ដេចចឹងអ្នកគ្រូមានសំណួរមួយត្រឡប់ចំណែកកាលនេះតើអង្គធិត្រឹងបញ្ជូនសម្ពីតយ៉ាងដោយម្ដេចអ្នកគ្រូនឹងពន្យល់អូនតកតងទៅនឹងការបញ្ជូនសម្ពីតតាមអង្គធិត្រឹងចឹងសង្ឃឹមថាបងប្អូនស្ដាប់ដោយយកចិត្តទុកដាក់វិភេឲ្យកើតពិចារណាបន្ទាប់មកសង្ឃឹមថាយើងនឹងអាចឆ្លើយសំណួរមួយនឹងបានអូខេចឹងអ្នកគ្រូមានរូបភាពដើម្បីពន្យល់បង្ហាញបងប្អូនអំពីការបញ្ជូនសម្ពីតតាមអង្គធិត្រឹង ចា៎នេះគឺជារូបភាពមួយដែលបង្ហាញអំពីការបញ្ជូនសម្ពីតនៃអង្គធាតុរឹងរូបភាពហ្នឹងគឺយើងមិនមើលឃើញដោយផ្ទាល់ភ្នែកទេពីការបញ្ជូនសម្ពីតនៃអង្គធាតុរឹងប៉ុន្តែអ្នកគ្រូនឹងពន្យល់ឲ្យអូនសម្បើសម្ដៃរូបភាពទៅដល់ការបញ្ជូនសម្ពីតហ្នឹងព្រោះអីយើងមើលឃើញទេពីការបញ្ជូនសម្ពីតហ្នឹងពីអរូបិយយើងអាចមើលឃើញទេចា៎ឥឡូវអ្នកគ្រូចាប់ផ្ដើមពន្យល់ប៉ុន្តែមុននឹងចូលទៅដល់សីជំរឿអ្នកគ្រូសួរពួកយើងមុនសិន ទាំងអស់គ្នាពេលដែលយើងឆ្លងវត្ថុអវ័យមួយពេលដែលយើងឆ្លងវត្ថុអវ័យមួយតើតនិចដែលយើងឃើញនៅលើអញ្ជិហ្នឹងតើជាអវ័យជាតងន់ត្រូវអត់ពួកយើងតែនិយាយថាតងន់អ្នកគ្រូតងន់ដូចយើងឆ្លងកឡោអញ្ចឹងថាក់តងន់ខ្ញុំ48 42 52អញ្ចឹងទៅប៉ុន្តែកន្លែងហ្នឹងអ្នកគ្រូចាំប្រាប់ពួកយើងថាវាមិនមែនជាតងន់ទេ chronic ដែលបង្ហាញនៅលើជីងជីងគឺវាប្រាប់ឲ្យយើងដឹងអំពីម៉ាស់ពេលដែលអូនថ្លឹងជីងជីងអវយវិកដោយដែលប្រោជីងជីងទៅថ្លឹងតណ្ណន័យដែលអូនទៅទទួលបានមិនមែនជាទំងន់ទេគឺជាម៉ាស់របស់អង្គធិបតីនឹងបាល់មនុស្សអ្នកថ្លឹងគឺជាម៉ាស់របស់មនុស្សបាល់ដុំអັດយើងយកដុំអັດទៅថ្លឹងគឺជាម៉ាស់របស់ដុំអັດ វាមិនមែនជាតំងន់ទេតណ្ណនុយដែលបង្ហាញនៅលើជញ្ជីងកន្លែងហ្នឹងអ្នកគ្រូចង់បញ្ជាក់ប្រាប់យើងឲ្យច្បាស់ច្បាស់ពីព្រោះយើងតែងតែប្រើប្រាស់ខុសនៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃហើយយើងច្រឡំថាការប្រើប្រាស់អ៊ីចឹងទៅថ្លឹងហ្នឹងតណ្ណនុយដែលទៅទូបានគឺជាតំងន់តែតាមពិតមិនមែនទេវាគឺជាម៉ាស់ប៉ុន្តែនៅពេលដែលយើងឃើញម៉ាស់ហើយគឺយើងអាចរកតំងន់វាឃើញគឺយើងយកវាគុណនឹង10ចឹងឧបមាថាអ្នកគ្រូ ទៅខ្លាំងទៅអ្នកគ្រូឃើញថាអ្នកគ្រូ48គីឡូក្រាមអញ្ចឹងនេះគឺជាម៉ាស់របស់អ្នកគ្រូហើយបើអ្នកគ្រូចង់ដឹងថាតើអ្នកគ្រូមានទម្ងន់ប៉ុន្មានអញ្ចឹងអ្នកគ្រូយក48ហ្នឹងគុណឲ្យ10ទៅគឺនឹងឃើញទម្ងន់របស់អ្នកគ្រូហើយអញ្ចឹង48គុណឲ្យ10គឺវាស្មើនឹង480ញូតុន តំងុនមានគណកិតជាតំតណាតំងុនឬកំឡាំងសង្កត់គឺមាននៃតែមួយទេអញ្ចឹងកាលនេះអ្នកគ្រូគ្រាន់តែចាំបញ្ជាក់ប្រាប់បងប្អូនឲ្យឆប់ច្រឡំថារតនន័យដែលបានមកពីជីជីងជាតំងុនតាមពិតមិនមែនទេជាម៉ាស់បើយើងចង់ដឹងតំងុនឬកំឡាំងសង្កត់របស់វាគឺយើងយកវាគុណនឹង10ចាអញ្ចឹងសង្ឃឹមថាចាប់ពីពេលនេះតទៅក្នុងនាមយើងជីសិស្សដែលបានរៀន រូបវិជារួចហើយសង្គមថាយយើងនឹងប្រើប្រាស់ពាក្យពេចន៍ឲ្យបានត្រឹមត្រូវហើយសូមឈប់យល់ច្រឡំទៀតណាអូខេអញ្ចឹងអ្នកគ្រូចូលមកដល់ការខ្លឹមសាររបស់យើងតែម្ដងអញ្ចឹងអ្នកគ្រូថ្លឹងអត់តាមពិតអត់នឹងតែមួយទេអត់នឹងតែមួយទេគឺតពងអ្នកគ្រូថ្លឹងប្រដេក បន្តមកទៀតអ្នកគ្រូថ្លង់បេចឆអ្នកគ្រូថ្លង់អញ្ចឹងធ្វើអីម្ដងដាក់បដេកម្ដងដាក់បេចឆធ្វើអីកាលនេះអ្នកគ្រូចង់បញ្ជាក់ថាតើយើងថ្លង់បដេកថ្លង់បេចឆតើម៉ាស់របស់អង្គធាតុហ្នឹងវាប្រែប្រួលអត់អញ្ចឹងយើងសង្កេតមើលរូបភាពហ្នឹងតើម៉ាស់អង្គធាតុហ្នឹងមានប្រែប្រួលអត់ពេលពេលបដេកម៉ាន1គីឡូកន្លះឬ1.5គីឡូដល់ពេលបេចឆម៉ាន1.5គីឡូតដែរអញ្ចឹងមានន័យថា អង្គធិបមួយគឺវាអត់មានប្រែប្រួលម៉ាស់របស់វាទេនៅពេលដែលយើងថ្លឹងដាក់ប្តីកដោយដាក់បិឆោកដោយឬដាក់ម៉ាច់កដោយបើវាជាអង្គធិបតដ ael អង្គធិបតែមួយទោះបីយើងថ្លឹងវាដោយប្រែប្រួលរូបរាងម៉ាច់កដោយគឺម៉ាស់របស់វានៅរក្សាតដ ael ម៉ាស់របស់វានៅរក្សាអញ្ចឹងបើម៉ាស់របស់វានៅរក្សាអញ្ចឹងតំងន់ឬក៏កំឡាំងសង្កត់របស់វានៅរក្សាតដ ael អត់គឺនៅរក្សាតដ ael ពីព្រោះអីព្រោះ កម្ពុនឬក៏កម្លាំងសង្កត់វាមិនបានមកពីម៉ាស់ហ្នឹងគុណនឹង10ត្រូវអត់ឥឡូវបើយើងអ្នកគ្រូចង់រកំពុងសង្កត់របស់ដុំអត់ហ្នឹងតាំងស្មើប្រមាណយើងធ្វើមិនអាចឥឡូវយើងមើលអត់ហ្នឹងមែនអត់ហ្នឹងម៉ាស់របស់វាគឺ1.5គីឡូអញ្ចឹងបើអ្នកគ្រូចង់រកម្លាំងសង្កត់របស់អត់ហ្នឹងអ្នកគ្រូធ្វើមិនអាចគឺយកគុណនឹង10ណានេះ1គីឡូស្មើ10ញូតុនអញ្ចឹងបើ1.5គីឡូគឺយើងយកមកគុណនឹង10មកអញ្ចឹង1.5គីឡូគុណនឹង10វាស្មើ 15 newton Okay អញ្ចឹងអត់របស់យើងមួយដុំហ្នឹងបើនិយាយអំពីកម្លាំងសង្កត់របស់វាគឺ15 newton តែបើនិយាយអំពី mass របស់វាគឺ1.5 kg អញ្ចឹង Okay អញ្ចឹងមានន័យថាមិនថាយើងដាក់អត់ប្រដេកមិនថាយើងដាក់អត់ប្រឆោកម្លាំងសង្កត់ដែលអត់សង្កត់មកលើជញ្ជីងហ្នឹងគឺស្មើគ្នាគឺនៅតែ15 newton ដ ò ដែរ ប៉ុន្តែអវ័យដែលខុសផ្លៃគ្នានោះគឺតាកតងទៅនឹងសំពីតអញ្ចឹងយើងសិក្សាអំពីសំពីតដៃអត់នឹងផ្ដាល់មកឲ្យជីជីងវិញថាតើករណីដាក់ប្ដេកនិងករណីដាក់អត់មិញឈោមួយណាដៃបញ្ជួនសំពីតមកកាន់ជីជីងបានធំជាងបានតូចជាងឬមួយក៏វាស្មើគ្នាដោយករណីកំឡាំងសង្កត់ដែរអញ្ចឹងយើងមកវិភាគទាំងអស់គ្នា ចឹងអ្វីដែលយើងត្រូវវិភាគត្រូវគិតទៅលើផ្ទៃរងនៃកម្លាំងសង្កត់ហេតុអីបានអ្នកគ្រូឲ្យយើងគិតទៅលើផ្ទៃរងនៃកម្លាំងសង្កត់ពីព្រោះយើងដឹងហីអត់មួយដុំមិនថាដាក់ប្តេកមិនថាដាក់បិឆកម្លាំងសង្កត់របស់វាអត់មានប្រែប្រួលទេគឺវាកម្លាំងសង្កត់ជិញស្មើគ្នាចឹងអ្វីដែលខុសគ្នាគឺផ្ទៃរងកម្លាំងសង្កត់របស់ជិញជិញដែរករណីដាក់ដុំអត់ប្តេកនិងករណីមួយទៀតដាក់ដុំអត់បិឆ ឥឡូវយើងមើលនៅពេលដែលយើងដាក់អត់ប្តេកនិងដាក់អត់បឈរតើករណីមួយណាដែលធ្វើឲ្យជິງជីងនឹងទទួលរងនៅផ្ទៃរងកំឡុងសង្កត់ពីអត់នឹងធំជាងអញ្ចឹងយើងមើលផ្ទាល់ភ្នែកយើងច្បាស់ជីឃើញច្បាស់ច្បាស់ហើយគឺករណីដាក់ប្តេកករណីយើងដាក់ប្តេកធ្វើឲ្យផ្ទៃរងកំឡុងសង្កត់ដែលជິງជីងទទួលពីអត់នឹងធំជាងករណីដាក់បឈរអញ្ចឹង ផ្ទៃរងដែលកំពុងសង្កត់ដែលអត់ដាក់បដេកគឺធំជាងផ្ទៃរងកំពុងសង្កត់ដែលអត់ដាក់បញ្ឆអញ្ចឹងការណាថាផ្ទៃរងកំពុងសង្កត់ខុសគ្នាបែបហ្នឹងដងតាសំពីតរបស់វាក៏ខុសគ្នាដែរព្រោះយើងដឹងហើយសំពីតវាស្មើនឹងកម្លាំងសង្កត់ចែកឲ្យផ្ទៃរងកំពុងសង្កត់បាល់កំពុងសង្កត់ដូចគ្នាហើយឲ្យបើផ្ទៃរងកំពុងសង្កត់ខុសគ្នា ច្បាស់ណាស់ថាសម្ពីតរបស់វាក៏ខុសគ្នាដែរករណីយើងដាក់ដំណិឥតប្រដេកនិងដាក់ដំណិឥតប្រឆោបើយើងយកចំណេះដឹងការពីសព្ទាមុនការពីចំណុចមុនយកមកសិក្សាយើងនឹងយល់កន្លែងនឹងបានយ៉ាងងាយស្រួលអញ្ចឹងករណីផ្ទៃរងកម្លាំងសង្កត់វាធំធ្វើឲ្យសម្ពីតវាមិនអាចដែរសម្ពីតរបស់វាតូចដោយយើងមើលកន្លែងនឹងអញ្ចឹងករណីផ្ទៃរងកម្លាំងសង្កត់ធំភៀបបាញ់កាន់តែធំมันធ្វើឲ្យផលចៃរបស់យើង តើតួបានរត់តោចមិនចឹងហើយអូខេអញ្ចឹងបើយើងប្រៀបធៀបរវាងសម្ពីតដៃអត់បញ្ជូនមកជីងករណីដាក់ប្តេកនិងដាក់បិឈោគឺករណីដាក់បញ្ឈោវាផ្ដល់សម្ពីតមកឲ្យជីងបានធំជាងករណីដាក់ដាក់ប្តេកហេតុអីពីព្រោះនៅពេលដៃយើងដាក់អត់បញ្ឈោផ្ទៃរងនៃកម្លាំងសង្កត់ ដែលអត់សង្កត់ទៅលើជីជីងវាតូចជាងផ្ទៃរងកំឡុងសង្កត់ដៃយើងដាក់អត់ប្តេកអញ្ចឹងហើយការ拿ផ្ទៃរងកំឡុងសង្កត់វាតូចក៏ធ្វើឲ្យសម្ពីតរបស់វាធំចឹងឯងករណីដាក់បញ្ឈរគឺអត់ផ្ដាល់សម្ពីតមកឲ្យជីជីងធំជាងករណីយើងដាក់ប្តេកចឹងសម្ពីតរបស់វា គឺប្រែប្រួលទៅតាមផ្ទៃរងកម្លាំង ਸੰ កត់ករណីកម្លាំង ਸੰ កត់របស់វាត្រូវបានរក្សាចឹងកលៃហ្នឹងយើងអាចទាញបានថាម៉េចទៅកលៃហ្នឹងគឺយើងអាចទាញបានថាចំពោះអង្គធិត្រឹងកម្លាំង ਸੰ កត់របស់វាត្រូវបានបញ្ជូនទាំងស្រុងហេតុអីបានបញ្ជូនទាំងស្រុងពីព្រោះបដ័យដាក់បដ័យចោលដាក់បិឆោតដ ாய் បើវាមានកម្លាំងសង្កត់ប៉ុណ្ណាគឺវានៅតែមានកម្លាំងសង្កត់ប៉ុណ្្នឹងបញ្ជូនទៅឲ្យជីងជីងហ្នឹងវាអត់មានຕົកខ្លះអីខ្លះទេអញ្ចឹងវាបញ្ជូនកម្លាំងសង្កត់ទាំងស្រុងប៉ុន្តែវាអត់បញ្ជូនសម្ពីតទាំងស្រុងទេពីព្រោះពេលដែលដាក់បិឆោសម្ពីតផ្សាំងពេលដែលដាក់បដេកសម្ពីតផ្សាំង ចឹងមានន័យថាវាវាមានសម្ពាធប៉ុណ្ណាគឺវាអត់បញ្ជូនទៅទាំងស្រុងទេអាស្រ័យទៅលើថាតើផ្ទៃរងកម្លាំងសង្កត់របស់វាប៉ុណ្ណាវាប្រែប្រូរទៅតាមផ្ទៃរងនៃកម្លាំងសង្កត់អូខេចឹងអ្នកគ្រូបញ្ជាក់ម្ដងទៀតអង្គធិធិរឹងវាបញ្ជូនកម្លាំងសង្កត់ដល់ដែលទាំងស្រុងឃើញទេតែសម្ពាធនៃអង្គធិធិរឹងមិនបញ្ជូនទាំងស្រុងនោះទេ វាប្រែប្រួលអាស្រ័យទៅលើផ្ទៃរងនៃកម្លាំងសង្កត់កាលហ្នឹងគឺអង្គធិបទរឿងវាបញ្ជូនសម្ពីតយ៉ាងដោយមួយដាច់គឺវាបញ្ជូនបែបហ្នឹងវាបញ្ជូនអត់ទាំងស្រុងទេគឺវាបញ្ជូនប្រែប្រួលទៅតាមផ្ទៃរងនៃកម្លាំងសង្កត់ប៉ុន្តែកម្លាំងសង្កត់ទេដែលវាបញ្ជូនទៅទាំងស្រុងមិនថាដាក់បដេកមិនថាដាក់ប្រឈរមិនថាដាក់បែបណាក៏ដោយកម្លាំងនឹងបញ្ជូនទៅទាំងស្រុង ប៉ុន្តែសម្ពីតអត់បញ្ជូនទៅទាំងស្រុងទេកន្លែងហ្នឹងអ្នកគ្រូចង់បញ្ជាក់ឲ្យយើងឲ្យច្បាស់ច្បាស់ណាហើយមួយវិញទៀតសម្ពីតនៃអង្គធិរងវាបញ្ជូនតាមទិសដៅយ៉ាងដូចមួយដេចគឺវាបញ្ជូនតាមទិសដៅនៃកម្លាំងសង្កត់បើកម្លាំងសង្កត់ហ្នឹងមានទិសដៅបែបណាសម្ពីតនៃអង្គធិរងហ្នឹងក៏បញ្ជូនតាមទិសដៅបែបហ្នឹងដែរចឹងឧទាហរណ៍ករណីនេះតើសម្ពីតបញ្ជូនមានទិសដៅទៅណាយើងមើលកម្លាំងសង្កត់មានទិសដៅទៅណា កំពុងសង្កត់វាសង្កត់អញ្ចឹងមានទឹះដាវចុះក្រោមទៅអត់អញ្ចឹងសម្ពីតក៏បញ្ជូនតាមទឹះដាវចុះមកក្រោមដូចគ្នាកន្លែងនេះដូចនេះអឺធ្វើទៅបើថាដាក់បិឆោប៉ុន្តែកំពុងសង្កត់ហើយវាសង្កត់លឿនអញ្ចឹងគឺមានទឹះដាវចុះក្រោមអញ្ចឹងសម្ពីតក៏បញ្ជូនតាមទឹះដាវចុះក្រោមដូចគ្នាអញ្ចឹងសម្ពីតគឺវាបញ្ជូនតាមទឹះដាវនៃកម្លាំងសង្កត់បើកម្លាំងសង្កត់ហ្នឹងមានទឹះដាវទៅណាសម្ពីតបញ្ជូនទឹះដាវទៅណាដូចគ្នា បាល់កម្លាំងសង្កត់មានទិសដៅទៅលើសម្ពាធបញ្ជូនសម្ពាធតាមទិសដៅទៅលើគឺវាទៅតាមទិសដៅនៃកម្លាំងសង្កត់ជនិតណាអូខេអញ្ចឹងអ្នកគ្រូសរុបរួមកឡៃនឹងវិញគឺអង្គធិធរឹងវាបញ្ជូនសម្ពាធយ៉ាងដូចមួយដិចគឺអង្គធិធរឹងវាបញ្ជូនសម្ពាធមិនទាំងស្រង់នោះទេគឺវាប្រែប្រួលទៅតាមផ្ទៃរងនៃកម្លាំងសង្កត់ប៉ុន្តែកម្លាំងសង្កត់របស់វា គឺបញ្ជូនទាំងស្រងវាអត់មានຕົកទេអត់មានកេងចំណាញ់កំឡុងសង្កត់អីទេហើយមួយទៀតនោះគឺវាបញ្ជូនទៅតាមទិសដៅនៃកំឡុងសង្កត់ទិសដៅនៃកំឡុងសង្កត់មានទិសដៅទាំងណាសម្ពីតក៏មានទិសដៅទៅនងដូចគ្នាអូខេអញ្ចឹងការបញ្ជូនសម្ពីតតាមអង្គធាតុរឹងគឺមានតែប៉ុណ្្នឹងទេចាឥឡូវយើងចូលមកដល់ចំណុចទី3 ជាអំពីអនុវត្តសម្ពីតនៃអង្គធិត្រឹងពាក្យថាអនុវត្តសម្ពីតនៃអង្គធិត្រឹងនឹងមានន័យថាយើងចូលចំណេះដឹងពីមេរៀនសម្ពីតនៃអង្គធិត្រឹងនឹងយកមកប្រើជាប្រយោជន៍នៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃអញ្ចឹងអ្នកគ្រូសង្ឃឹមថាបងប្អូននឹងយកចំណេះដឹងពីមេរៀនសម្ពីតនៃអង្គធិត្រឹងនឹងទៅប្រើជាប្រយោជន៍នៅពេលដែលបងប្អូនជួបបញ្ហានៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃចា៎ អញ្ចឹង3.1ករណីធ្វើឲ្យសម្ពីតខ ساوي អញ្ចឹងវាមានករណីធ្វើឲ្យសម្ពីតខ ساوي វាច្បាស់ជិមានករណីធ្វើឲ្យសម្ពីតខ្លាំងប៉ុន្តែយើងនិយាយអំពីករណីធ្វើឲ្យសម្ពីតខ ساوي សិនសំណួរសួរថាតើយើងត្រូវធ្វើដោយម្ដេចដើម្បីបន្ធូយសម្ពីតបានយើងដឹងហើយយើងសម្ពីតវាមានការប្រែប្រួលត្រូវអត់អញ្ចឹងយើងអាចមានវិធីដើម្បីបន្ធូយសម្ពីតវាបានតើយើងត្រូវធ្វើដោយម្ដេច អ្នកគ្រូជឿថាប្អូនច្បាស់ជិះអាចឆ្លើយលែងនឹងបានងាយងាយឲ្យมันចឹងហីព្រោះអីមុនហ្នឹងក៏បានបញ្យល់ហើយសព្ទាមុនក៏បាននិយាយដែរអញ្ចឹងយើងត្រូវធ្វើមិនដែរចាអញ្ចឹងអ្នកគ្រូមានរូបភាពមួយបង្ហាញចាអញ្ចឹងអ្នកគ្រូមានរូបភាពដើម្បីបង្ហាញរបស់យើងដោយកណីនេះចឹងដាក់អត្តប្រទេចដាក់អត្តប្រឆ ო អានេះតេតតងទៅនឹងផ្ទៃរងកំពុងសង្កត់តូចធំមិនចឹងអីដល់ពេលអានេះឥតឥតម្តុំហើយអានេះឥតពីរដុំចឹងតេតតងទៅនឹងកំពុងសង្កត់ចឹងយើងមើលករណីដាក់បដីដាក់ប្រឆោមមួយណាផ្ដោសម្ពៀតមកដល់ដីខ្ចាច់ទៅជាងគឺករណីដាក់បដីចេះមិនចឹងអីព្រោះអីផ្ទៃរងកំពុងសង្កត់របស់វាម្លើខ្ចាច់នឹងធំហើយចុះពេលដែលយើងប្រើឥតម្តុំហើយនឹងឥតពីរដុំមួយណាផ្ដោសម្ពៀតមកដល់ខ្ចាច់តែជាង គឺករណីឥតម្ដុំហើយត្រូវអត់ប្រុសអត់ម្ដុំវាមានកម្លាំងសង្កត់ទៅជាងពេលហ្នឹងផ្ទៃរងកម្លាំងសង្កត់វាស្មើគ្នាទេនេះផ្ទៃវាប៉ុណ្្នេនេះអេផ្ទៃវាមកប៉ះដែកអត់ដូចគ្នាអ្វីដែលខុសគ្នាគឺកម្លាំងសង្កត់អត់ម្ដុំនិងអត់ពីរម្ដុំវាមានកម្លាំងសង្កត់ខុសគ្នាចឹងអត់មានអីបបាក់ទេដើម្បីធ្វើឲ្យសម្ពីតនិងកាន់តតូចឬក៏បត់ថយសម្ពីតនឹងបានយើងបកកៅនេះគេ នេះគឺយើងបកកានផ្ទៃរងកម្លាំងសង្កត់ទៅពីព្រោះអីយើងដឹងហីការណាផ្ទៃរងកម្លាំងសង្កត់កាន់តធំມັນធ្វើឲ្យសម្ពីតកាន់តតូចអញ្ចឹងយើងបកកានផ្ទៃរងកម្លាំងសង្កត់ឲ្យកាន់តធំទៅនោះយើងអាចបន្ថយសម្ពីតបានហីមិនអញ្ចឹងហីចាអញ្ចឹងយើងបកកានផ្ទៃរងកម្លាំងសង្កត់ឲ្យកាន់តធំទៅនឹងធ្វើឲ្យសម្ពីតរបស់យើងកាន់តតូចហីមិនអញ្ចឹងហីអូខេចុងដូចករណីនេះមួយទៀតករណីនេះតកតនកម្លាំងសង្កត់ និយាយទៅសម្ពីតវាត້ອງតងតែ2ទេកម្លាំងសង្កត់ហើយផ្ទៃរងកម្លាំងសង្កត់អត់តែ2នឹងទេអូនឯងចាញ់ទៅណាក៏រួចពី2នឹងដែរអញ្ចឹងយើងមើលតើតននឹងករណីកម្លាំងសង្កត់បើកម្លាំងសង្កត់អត់ពីដុំនឹងអត់មួយដុំអត់ពីដុំធំជាងអញ្ចឹងឃើញអត់នឹងថង់ជោគខ្សាច់ដីខ្សាច់ធំជ្រៅជាងអត់មួយដុំអត់អញ្ចឹងមានន័យថាសម្ពីតរបស់អត់ពីដុំដែលវាបញ្ជូនមកដីខ្សាច់ក៏ធំជាងអត់មួយដុំដែរអញ្ចឹង យើងមើលកាលណាតែកម្លាំង ਸੰ កត់រឹតត្បំសម្ពីតយើងរឹតត្បិអីដែររឹតត្បំដែរអញ្ចឹងបើកម្លាំង ਸੰ កត់រឹតត្បំធ្វើឲ្យសម្ពីតរឹតត្បំយើងបត់ហើយកម្លាំង ਸੰ កត់មកគឺយើងអាចបត់សម្ពីតបានដែរឲ្យມັນអញ្ចឹងអូខេអញ្ចឹងយើងអាចដាក់អត់ពីដុំបត់សើអត់មកដុំអីអញ្ចឹងទៅអូខេអញ្ចឹងទី1គឺបត់ហើយកម្លាំង ਸੰ កត់ឲ្យកាន់តែតូចអញ្ចឹងវិធីដែលធ្វើឲ្យសម្ពីតរបស់យើងនឹង បន្ធយសម្ពីតរបស់យើងបាននឹងគឺមាន2ករណីទី1បង្កើនផ្ទៃរងកម្លាំងសង្កត់ឲ្យកាន់តែធំទី2បន្ថយកម្លាំងសង្កត់ឲ្យកាន់តែតូចអញ្ចឹងនេះគឺជាវិធីដែលធ្វើឲ្យសម្ពីតហ្នឹងគឺកាន់តែខ្សោយអញ្ចឹងអ្នកគ្រូមានឧទាហរណ៍មួយឧទាហរណ៍បង្ហាញអំពីការបង្កើនផ្ទៃរងកម្លាំងសង្កត់ឲ្យកាន់តែធំដើម្បីបន្ធយសម្ពីតផ្ដាល់ជាប្រចាយដល់យើងអានេះគឺជាឧទាហរណ៍មួយឧបមាថាអើយអ្នកគ្រូបាននិយាយពីវីដេអូមុនដែរ ឧបមាថាយើងរស់នៅតំបន់ដែលមានព្រិលធ្លាក់ចឹងអូនមើលពេលដែលអូនដើរអូនដើរទៅអូនផុងក្នុងព្រិលធម្មតាការណាដើរទៅផុងក្នុងព្រិលវាមិនមានភាពងាយស្រួលនៅក្នុងការដើរទេវាច្បាស់ជិធ្វើឲ្យយើងលំបាកនៅក្នុងការដើរឲ្យដើរបន្តិចហត់ទៅព្រោះអីកន្លែងទៅផុងលើកចុះលើកឡើងมันចឹងចឹងហើយមិនឃើញគាត់បន្ថែមប្រទេសហេប្រទេសកាដាព្រៀបដូចជាស្គីអញ្ចឹងដែរប្រទេសប្រទេសធ្វើផ្ទៃរងសង្កត់ទៅលើ ប្រិលនឹងកន្តិធំឃើញអត់ពេលណាកន្តិធំវាអត់ផុងទិតទេរហាសតោះវាថយសម្ពីតហីអញ្ចឹងដោយករណីហ្នឹងគាត់បានបន្តថយសម្ពីតដោយបង្កើនផ្ទៃរងកម្លាំងសង្កត់ទៅលើប្រិលហ្នឹងឲ្យកន្តិធំកាលមុនផ្ទៃរងកម្លាំងសង្កត់របស់គាត់តាប៉ាន់ជើងទេដែលសង្កត់ទៅលើប្រិលប៉ុន្តែពេលនេះគាត់បានបន្ថែមប្រទេសក្តារមួយឲ្យអញ្ចឹងកាលណាគាត់ថែមប្រទេសក្តារហ្នឹងធ្វើឲ្យផ្ទៃរងកម្លាំងសង្កត់ទៅលើប្រិលហ្នឹងរឹតតោតហើយយើងដឹងហើយវិធីបន្តថយសម្ពីត ទី1បង្កើនផ្ទៃរងកម្លាំងសង្កត់ទី2បន្ថយកម្លាំងសង្កត់ប៉ុន្តែពេលនេះយើងអាចបន្ថយកម្លាំងសង្កត់បានអត់អត់បានទេកម្លាំងសង្កត់ពេលហ្នឹងគឺជាទម្ងន់របស់អ្នកដាំនឹងទម្ងន់របស់មនុស្សយើងមិនអាចទៅបន្ថយទម្ងន់របស់មនុស្សកើតណាតែយើងមានទម្ងន់ប៉ុណ្ណាប៉ុណ្ណឹងឯងមិនយើងបន្ថយបានព្រ្លាមព្រ្លាមណាដូច្នេះអ្វីដែលយើងអាចធ្វើបាននោះគឺយើងបង្កើនផ្ទៃរងកម្លាំងសង្កត់ការណាប់ផ្ទៃរងកម្លាំងសង្កត់ក៏ធំទៅធ្វើឲ្យសម្ពីតដែលយើងបញ្ជូនមកកាន់ប្រើនឹងក៏ទាបដែរ ក៏តូចតាមនឹងដែរអញ្ចឹងហើយយើងដើរលើព្រលនឹងលែងសើផង់ឬក៏មិនផង់ទៅហ្មងអាស្រ័យទៅលើថាតើយើងបន្តថយវាបានច្រើនកម្រិតណាអញ្ចឹងឯងឃើញអត់ពេលដែលយើងរៀនហើយយើងយកវាមកប្រៅជាប្រយោជន៍អញ្ចឹងពេលដែលយើងជួបឧបសគ្គហ៎អញ្ចឹងពេលយើងជួបឧបសគ្គទៅរកដំណោះស្រាយហើយដំណោះស្រាយនឹងគឺចេញពីមេរៀនដែលយើងសិក្សានៅក្នុងថ្នាក់នឹងឯងអឺ បញ្ហាខ្លះយើងអាចដោះស្រាយបានបញ្ហាខ្លះយើងត្រូវការចំណេះដឹងខ្ពស់ដើម្បីដោះស្រាយចឹងណាតែនេះគឺជាបញ្ហាតូចតូចតែយើងអាចដោះស្រាយដោយប្រើវិធីសាស្ត្រដោះស្រាយតាមសម្ពីតនៃអង្គធាតុរឹងបានអូខេករណីមួយទៀតតាក់តងទៅនឹងប្រភេទអត្រាប្រដាប់ច្រូតស្រូវឬក៏រົດក្រោះអីហ្នឹងអូនឃើញប្រភេទជើងវាគេធ្វើធំធំខ្លាំងហ៎ហេតុអីមិនបានគេធ្វើធំធំចឹងអត់ប្រហុសដឹងហីអើយអត្រាវា ប្រៅនៅក្នុងទឹកខ្សែភកផាអីចឹងណាបើសិនជាគេមិនធ្វើជើងវាឲ្យធំធំទេគឺវាមិនអាចធ្វើដំណើរក្នុងនឹងបានទេអូនឯងសាក់យកម៉ូតូទៅជីកក្នុងខ្សែដែលមានផាប់អត់ដែលមានផកលបတ်ចឹងមើលជីកទៅមុខរួយអត់ទៅមុខរួយក៏វេទនីដែរមិនដូចអត្រៈទេពីព្រោះអីកាលណាគេធ្វើឲ្យជើងវាធំធំទៅធ្វើឲ្យបន្ថយសម្ពីតបาะអត្រៈនឹងបញ្ជូនទៅដីអញ្ចឹងឯងធ្វើឲ្យអត្រៈនឹងអាចបើកបានករណីវាផកល្មមល្មមអីឬផក ចោលអីគូសំអញ្ចឹងណាចឹងហ្នឹងបានគេធ្វើជើងធំធំហ្នឹងគឺករណីដែលបន្ថយសម្ពីតរបស់វាឲ្យសង្កត់ទៅលើវត្ថុសង្កត់ទៅលើដីឬក៏សង្កត់ទៅលើថ្មហ្នឹងឲ្យវានៅសោះតូចចឹងហ្នឹងបានគេធ្វើវាធំធំហ្នឹងឯងអូខេអញ្ចឹងយើងយល់ហើយណាពីរបៀបប្រើប្រាស់របស់វាហ្នឹងអញ្ចឹងយើងចូលទៅដល់ចំណុចមួយទៀតជាអំពីករណីធ្វើឲ្យសម្ពីតកើនមិនហ្នឹងបន្ថយសម្ពីតអានេះសម្ពីតកើនវិញម្ដងពេលខ្លះយើងកត់ត្រាទួតតបន្ថយសម្ពីតបានមាន កាណាសំពីតកាន់តធមអាចមានប្រយោជន៍ទេណូມັນថាសំពីតកាន់តតូចມັນថាសំពីតកាន់តធមគឺសត្វដែលមានប្រយោជន៍បោះវាเรียงរៀងខ្លួនសំខាន់យើងត្រូវចេះប្រ ાળ បើប្រ ાળ វាឲ្យត្រូវទៅតាមកលតិស័ក្តិដែលត្រូវប្រ ાળ អញ្ចឹងសំណួរសួរថាតើយើងត្រូវធ្វើដូចម្តេចដើម្បីបងកើនសំពីតបានអញ្ចឹងបើយើងដឹងពីវិធីប្រថុយ យើងច្បាស់ជិះដឹងពីវិធីបកកោននេះត្រូវអត់ព្រោះអីបើថយឲ្យបកកោនអាពីរនឹងផ្ទុយគ្នាអញ្ចឹងអ្នកគ្រូអត់បាច់ចាំបញ្យល់ទៅលើរូបទៀតទេណោះយើងយើងឆ្លើយតែហ្មងព្រោះអី ដើម្បីបកកោនសម្ពៀតមិញហ្នឹងដើម្បីបត់ថយសម្ពៀតយើងមិនអីគេបង្កើនផ្ទៃរងកំពុងសង្កត់ឲ្យកាន់តែធំត្រូវអត់អញ្ចឹងវាផ្ទុយម្លឹងវិញមកបើយើងមិនថយផ្ទៃរងកំពុងសង្កត់ឲ្យកាន់តែតូចទៅມັນធ្វើឲ្យសម្ពៀតហ្នឹងកាន់តែធំយើងធ្វើផ្ទៃរងកំពុងសង្កត់កាន់តែធំយើងបត់ថយវាតូចទៅសម្ពៀតរបស់យើងក៏កើនឡើងតាមនឹងដែរគឺវាផ្ទុយវិញហើយមួយទៀតបង្កើនកំពុងសង្កត់ឲ្យកាន់តែធំទៅ នៅសម្ពីតរបស់យើងក៏កាន់តែធំដែរព្រោះអីកំពុងសង្កត់កាន់តែធំធ្វើឲ្យសម្ពីតរបស់យើងកើនឡើងអញ្ចឹងវាផ្ទុយគ្នានឹងអាធ្វើឲ្យសម្ពីតអឺថយវាអត់មានប្រប៉ាក់ទេអញ្ចឹងយើងមកមើលឧទាហរណ៍ខ្លះៗតេតតទៅនឹងការបង្កើនសម្ពីតហេតុអីបានមានប្រយោជន៍អូខេអញ្ចឹងយើងមើលប្រភេទកត្រៃប្រភេទអឺ បថាវហើយអានេះប្រភេទបថាវដែរប៉ុន្តែបថាវ mode ផ្សែងអញ្ចឹងណាបថាវ lain នេះដូចជាប្រភេទបថាវបុរាណក្នុងរឿងចិនអូខេអញ្ចឹងប្រភេទកត្រៃប្រភេទអីហ្នឹងគឺករណីបង្កើនសម្ពាធហីយើងมันកាន់នៅ lain ហ្នឹងយើងកាន់ lain ហ្នឹងទៅយើងប្រើកម្លាំងបន្តិចក៏សកត់ខ្លាំងដែរហើយមុខកត្រៃគេធ្វើមុខឡើងស្ដើងអូនមើលមុខកត្រៃកាលណាកាន់ទៅស្ដើងគឺកាន់តែមុតហើយបើមុខមុខកត្រៃហ្នឹងរៀងទីលបន្តិចគឺ lain សូវមុតហី ខិតអីពីព្រោះការនាំមុខស្ដើងគឺផ្ទៃរងកម្លាំងសង្កត់របស់វានឹងគឺតូចចឹងការណាផ្ទៃរងកម្លាំងសង្កត់តូចធ្វើឲ្យសម្ពីតរបស់យើងនឹងរឹតតធំចឹងពេលយើងកាត់ទៅយើងប្រើកម្លាំងតតាមមតិទេយើងអាចកាត់កបាស់នឹងឬក៏កាត់វត្ថុដែលយើងចង់កាត់បានហើយចឹងលបិពុថៅពួកអីចឹងបានយើងអាសាសំលៀងនឹងដោយសារអីយើងសំលៀងធ្វើឲ្យផ្ទៃពុថៅនឹងកាន់តែស្ដើងការនាំមុខរបស់បុថៅនឹងរឹតតស្ដើងរឹតតស្រួច ទៅតែយើងកាប់ទៅរឹតតមុតពេលខ្លះប្រើកម្លាំងតាមមន្ទីកក៏ដាច់ដែរមិនបាច់ចាំប្រើកម្លាំងខ្លាំងបើករណីមុខរបស់វាតូចហ្នឹងគឺនឹងដោយសារតែអញ្ចឹងដោយសារតែមុខវាតូចធ្វើឲ្យសម្ពីតបៃវាបញ្ជូនទៅកាន់វត្ថុដែលយើងត្រូវកាប់ហ្នឹងវាច្រើនវាធំអញ្ចឹងឯងយើងកាប់ឆាប់បាក់បើយើងពុះអោចពុះអោចឆាប់បែកអញ្ចឹងទៅ ចັງឯណាបានយើងអាសាសំលៀងអញ្ចឹងបើយើងក្បတ်មិនមុតអូនក្រាន់តើមើលទៅដឹងថាមុខរបស់វាទាលហើយកាលណាមុខរបស់វាទាលគឺលែងសើមុតហើយដែលអាចតាផ្ទៃរងកំឡាំងសង្កត់របស់វាត្រូវបានធំរីធំធ្វើឲ្យសម្ពីតវាខសហើយអញ្ចឹងមួយទៀតតែកដងតនឹងតកាប់អញ្ចឹងតកាប់វាសេរៀងនឹងក្ត្រៃដែរណាអញ្ចឹងអ្នកគ្រូមិនបានចាំពយោលទេមុខរបស់វានឹងគេធ្វើឲ្យតូចអញ្ចឹងគេធ្វើឲ្យតូចទៅពេលយើងកចាប់វត្ថុអីមួយទៅវាស្នាត់ដោយសារយើងបញ្ជូនសម្ពីតឲ្យវាបានច្រើណហ៎ តាកតតដល់តនឹងកាពូអស់អញ្ចឹងបើយើងអត់មានកាពូអស់យើងអាចប្រើស្នេតបាយនឹងបានស្នេតនឹងគេធ្វើឡើងស្រួយស្រួយមែនតើណាស្រួយយើងដល់ពេលយើងយកឱ្យញោមមកវាយលើអានឹងទៅតាវាយតាມັນបន្តិចគឺវាអាចជាអស់នឹងហ្នឹងឯងដោយសារតាមុខរបស់យើងនេះធ្វើឱ្យស្រួយអញ្ចឹងមានន័យថាមុខរបស់វាផ្ទៃរងកំឡុងសង្កត់របស់វាតូចអញ្ចឹងពេលដែលយើងវាយទៅវាមិនធ្វើឱ្យសម្ពីតដែលយើងបញ្ជូនមកកាន់អស់នឹងធំអញ្ចឹងវាធ្វើឱ្យអស់របស់យើងនឹងឆាប់បែកដែរ นั่นគឺជាវិធីសាស្ងាយងាយដែលយើងប្រើណាហើយមួយទៀតតទៅនឹងដេចគោអញ្ចឹងអូនអូនឆ្លងទៅដេចគោគេចាំបាច់ធ្វើមុខស្រួយធ្វើអីមិនធ្វើមុខទៀលអូនសម្マイមើលបងអូនធ្វើមុខទៀលអូនឯងដំចោះអត់អត់ចោះហេបើចោះក៏តឹងវេទនីហើយប្រើកម្លាំង lang ខ្លាំងដែរអញ្ចឹងឯងបានគេធ្វើស្រួយៗព្រោះអីក៏ណាធ្វើស្រួយផ្ទៃរងកម្លាំងសង្កត់វាតូចដល់ពេលតូចយើងប្រើកម្លាំងទៅសម្ពីតរបស់វាធំអញ្ចឹងឯងវាឆាប់ ចូលចូលរុនតែយើងដំឲ្យអ៊ីចឹងណាដំទៅវាចូលបើយើងទ iel ដំមិនចូលទេអញ្ចឹងអាហ្នឹងវិធីបង្កើនសម្ពីតអញ្ចឹងទាំងអស់ហ្នឹងគឺសត្វតាជាឧបករណ៍ដែលត្រូវការបង្កើនសម្ពីតដើម្បីប្រើជាប្រយោជន៍ដល់យើងហើយមិនមែនមានតែប៉ុណ្្នឹងទេមានច្រើនទៀតណាអញ្ចឹងអូនត្រូវចេះយកវាទៅប្រើប្រាស់នៅក្នុងជីវភាពប្រុសនៅប្រចាំថ្ងៃឲ្យមានប្រយោជន៍អំពីករណីបង្កើនសម្ពីតក៏ដោយករណីបន្ថយសម្ពីតក៏ដោយអូខេអញ្ចឹងមេរៀនសម្ពីត អឺក្នុងសប្តាហ៍នេះអ្នកគ្រូសូមបញ្ចប់ត្រឹមនឹងទៅហើយអរគុណបងប្អូនដែលបានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ហើយ compleet មើលវីដេអូចប់ចូលទៅធ្វើកិច្ចការផ្ទះដែលអ្នកគ្រូដាក់នៅក្នុងក្របផងអញ្ចឹងជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀតគឺយើងនឹងសិក្សាតាក់តងទៅនឹងលំហាត់សំពីតនៃអង្គធាតុរឹងម្ដងយើងរៀនមេរៀនវាចប់អស់ហើយអញ្ចឹងយើងចាប់ផ្ដើមធ្វើលំហាត់ហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងរំលឹកទៅលើរបបមុំអសតាងខ្នាត នឹងខ្ញុំសាមេរៀនដើម្បីត្រៀមខ្លួននៅក្នុងការធ្វើលំហាត់ឲ្យបានត្រឹមត្រូវនិងជួយបានច្បាស់ច្បាស់ទាំងអស់គ្នាចាជំរាបលាបាយបាយជួបគ្នានៅវីដេអូក្រោយ